កាន់តែចាស់ហើយសុខភាពក៏វាទ្រុឌទ្រោមពិបាកចិត្តមានកូនស្រី3នាក់មិនដឹងថាទៅរកកូនប្រសាណាដែលត្រូវចិត្តមើលដើរទៅហៅមីអូនមីអូនសិនអើកូនកូនមើលម៉ែមកផ្លែតមើលពុកមានរឿងចង់ពិភាក្សាជាមួយកូនបន្តិចមកអង្គុយនេះមកកូនពុកគិតថាពុកកាន់តែចាស់ហើយហើយពុកក៏ចង់ឲ្យកូនទាំង3នាក់នេះមានគូសកលនឹងគេណាកូនកូនគិតយ៉ាងម៉េចដែរហើយកូនមិនតន់ចង់បានទេពុកហ្នឹងហើយពុកកូនក៏មិនតន់ចង់បានដែរមែនទេពុកនឹងយកមកធ្វើអីផងមិនបានទេកូនកូនទាំង3ត្រូវតែយកគូសកលព្រោះពុកក៏ចាស់ណាស់ហើយទ្រព្យសម្បត្តិពុកគ្មានអ្នកណានៅស្នងតំណែងទេតែកូនចង់នៅជាមួយពុកបានយូរយូរហើយកូនចង់នៅមើលថែពុកអត់ចង់យកប្តីទេតែណាពុកនៅតែឯងស្រួលធ្វើអីហើយយកប្តីមកធ្វើអីមិនបានទេណាកូនកូនឯងត្រូវតែយកពុកនឹងឲ្យអាផ្លាប់នេះទៅប្រកាសប្រាប់អ្នកភូមិថាពុកនឹងរើសកូនប្រសាប្រុសវើអាផ្លាប់បាទអាផ្លាប់អើយបាទអំបងណាប្លេតបាទយើងនឹងឲ្យឯងទៅប្រកាសរើសកូនប្រសាឲ្យយើងឲ្យញោមហ៎ត្រូវហើយយ៉ាងតាក់អាចផងបែងអញ្ចឹងណាស្អីតិចបងប្រកាសមិនអមទៅយកបាសយើងអាធំអាបាសធំដាក់ blue tool ហ៎ត្រូវហើយដាក់នឹងមុខផ្ទះហើយប្រកាសប្រាប់អ្នកភូមិថាយើងរើសកូនប្រសារើសកូនប្រសាឯងយល់អត់ចង់បានបៀបម៉េចអមទុកឲ្យយើងអ្នករើសបាទបងអ្នកនឹងចិត្តបានប្លាយហ្នឹងស្អាតស្អាតផងស្អីទេពុកអមឯងកុំតែភ័យខ្ញុំត្រេមឲ្យមកឆ្ងាញ់ណាមើលបាសប៉ុណ្ណាណែយេយូណាបកាមកបាទបងខំឲ្យមីក្រូយកទៅមើលដាក់មុខទៀតអំប្រុសមួយមើលប៉ុណ្ណានេះឆេបាក់ណាបាទលឺល្អបាទអីបងធំវាបាទអឡូអឡូអត់លឺហ៎បងធំលឺអត់បាទលឺមើលយកវាខ្ញុំដាក់ឲ្យអំយើងឲ្យផ្អើលភូមិមួយមើលអឡូអឡូអឺអឡូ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 បាទពុកម៉ែបងប្អូនបាទបងអំប្រុសរបស់ខ្ញុំអំងាត់គាត់បានជួយរើសកូនប្រសាអាណាជួយផកក្បាលដែរ3នាក់កូនកំងគាត់ស្អាតស្អាតខ្លាំងណាស់អូចេះញញតែម្ដងណែបាទតើណាចាប់អារម្មណ៍បងអូនអាចចូលដាក់ពាក្យនឹងខ្ញុំផ្ទាល់បាទថ្ងៃស្អែកចេះបងបងមើលអូននឹងមានបងក្លោះអត់អូនអាចមានបងក្លោះអត់មានមានបងក្លោះសង្ហាមានបងមានស្អែកមកដាក់ពាក្យនឹងបងផ្ទាល់បងបាទកូនកំងអំពួរស្អាតខ្លាំងណាស់ប៉ាតោះទៅហើយនោះលឿអូបងងាយកបាក់ណាបងបងធំថ្ងៃនេះតោះយើងខ្លាំងចាំកៅទេណាគួយចុះទូរស័ព្ទហ្នឹងណាអឺបងស្រួយកែរ៉ាស់រ៉ាស់កងភាសាហេជួយយ៉ាគេលើកូនអំ3អ្នកនោះអំណាវិញអូនអំណាណាកូនអំអំងាត់ណាបាទអូយមុំគាត់ស្អាតស្អាតណាខ្ញុំនឹងស្អាតណាស់វើជួយម៉ែលឺបកាស
្នាងអញទៅវាយចាស់ស្ដោកមកអូអញរៀងមិនដឹងដែរអាក្ដីឯងគ្មានឈ្នះអញទេអាក្ដីយំអើអានេះវាស្អីវាចេះតែផឹកហ្នឹងហើយចៅអត់មិនលើឯងបើអត់ចេះផឹកទេគេមិនលើកូនអីទេវាយចាញ់អញទាំងអស់មើលអញនេះនេះកោនេះឃើញអត់នេះមើលទូរស័ព្ទអត់អួតណានេះអួតទីមកអួតអាជីអួតខ្លួនឯងស្អីតែសំខាន់ណាកូនកត់អ្នកមានឯងតែតែសំខាន់ស៊ីសងពួកយើងអាណាមានស្បៃតែអីល្អបើចាញ់អស់ថ្ងៃហ្នឹងណែណែអញជឿជឿលើអញ 1000% ដែរអញថាមិនអីគេអត់លើកកូនឲ្យទេសាវាផឹកផឹកដកកវិធានណែណែថាមកភូមិមកផឹកខ្លាំងជាងគេគឺអញហ្នឹងហើយសម័យលើបើថាអត់ចេះផឹកណាមានណាលើកូនអោយទេអាយសំខាន់ចាំទៅផ្ទះគាត់ដល់ទៅហើយមានឆ្នាំទេ2នាក់ហើយនៅគ្មានឆ្នាំឥឡូវស្អែកជួបគ្នាទៅផ្ទះគាត់មកចឹងដាក់ឆ្នាំទៅហើយចាំមើលទៅអានេះដឹងចាញ់ហ្នឹងតែអញចាំមើលអីចាំមើលស្អែកបើខូបហើយរៀបតាប់សបណ្ឌិតតែខងឯងស្អីដើរនៅតានេះឯងទៅនេះបាននេះបាញ់ឯងក៏តែកូនដឹងសមត្ថភាពស្អីទេអញចូលមកពីកេរដែរតើទៅចូលមកនេះចិត្តតែអ្នកអួតនេះបាទអ្នកអួតឲ្យចាំមើលចាក់នេះទៅមើលទៅនេះទៅនំឯងនេះតែទៅលឿនម៉េចហើយវាទៅបាត់អីទៅបាត់ហើយចឹងទៅរករៀបចំត្រៀមអីមិនបានអញនេះតោះមកតោះតាមើលហ្អាយស្អីយ៉ាងណាខ្លាំងយ៉ាងណាមើលហ្នឹងហើយទៅមើលមើលវ៉ាវស្អាតណាស់ហូរនេះគូនអ៊ំនឹងស្អាតនេះប្រពៃហើយបាទចូលមកចូលហើយចូលប្រាក់នេះហើយដឹកចាក់អញហើយដែរដឹកចាក់អញហើយហើយតែចូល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 អឯងបច្ចេញសមត្ថភាពរៀងខ្លួនអាចដឹងអើខ្វែកកុំសាមដល់ហើយកុំសាមមកអើហេអើខ្មិចបងមកដល់ហើយអូជ្រាបសួរអើខ្វែកមើលអាផ្លាប់បាទអ៊ំហើយតើមើលអាណាគេមករកអីនៅមុខផ្ទះអោពួកអត់ឯងមកដាក់ពីអមអើចេញទៅទទួលគេមកចឹងបាទអមមកមេអូនអមអេនេះមើលបាទជិះសួរដាក់ឆ្លៃព្រះមកមកចេញគុយលេសិនគុយលេថាកូនអមហ្នឹងស្អាតស្អាតណាស្អាតណាស់តែសំខាន់កាំងកើតត្រឹមត្រូវខ្ញុំដឹងទេចាំសួរអមខ្លួនឯងទៅអីសេងមកគុយលេសិនណាអុកមេខ្ញុំហ្នឹងអមនឹងគុយមកលេគុយណាបងគុយអមគុយនេះគុយលេគុយត្រឹមគុយក្រោមបានគុយលេក្បាលគុយអូគុយខាងមកមកនេះបងដូចអូយសែកោធំធំតំនឹងដូចត្រូវចិត្តដែរនេះទេមិនចេះអីនេះដឹងអាតែបាញ់ចិត្តអមហើយបាញ់ចិត្តហ្នឹងមានចិត្តស្អីទេហ្នឹងឯងចាក់អញហើយអញរៀនចប់ដល់បណ្ឌិតណាអានេះចប់ដល់អានេះចប់ដល់ហើយអឺមែនអូនចេញមកកូនយកទឹកអទទួលភ្ញៀវមកមកអង្គុយចិត្តពុកណែនីយគេមកលេងផ្ទះហ្នឹងឥឡូវហ្នឹងមានកូនកំឡោះគេ3នាក់គេមកដាក់ពាក្យចង់ធ្វើជាកូនប្រសាររបស់ពុកពុកនឹងធ្វើតេស្តសមត្ថភាពពួកគេវើយអាផ្លាប់បាទអមអើហៅគេចូលមកម្ដងម្នាក់ម្ដងម្នាក់មកបាញ់តោនោះនេះគេមកឯនេះហើយមកធ្វើឯខាងមើលខាងមើលនេះមកអមទៅជុំអមញ៉ាំចាគាត់ញ៉ាំអមបាយដែរប៉ណ្ណឹងអឺយកសួរអើក្មេងអឺលើកដៃខ្វាយទៀតអើក្មេងអឺហើយក្មួយចង់បានកូនអមនេះតែក្មួយចេះធ្វើអីខ្លះដែរក្មួយអមខ្ញុំទៅចុះមកពីកែដៃរកហាត់តាហើយលុយពេញកាបូបនេះបើកូនបើអមឯងឲ្យកូនអមឯងមកលក់ខ្ញុំ
ខ្ញុំឲ្យកូនអាម៉ែរត់ស្រួលហ្មងអត់ឲ្យពិបាកទេអឺអញ្ចឹងទៅខាងមុខសិនតើអ្នកបន្ទាប់មកទៀតទៅមុខសិនអស់វិញអីជាប់អីជាប់នេះចាំប្រកាសលទ្ធផលទៅពេលក្រោយសិនមកសិនបានស្រេចហើយអឺអាផ្លាប់ហៅអ្នកបន្ទាប់មកទៀតអាផ្លាប់បាទអូនអត់នឹងដូចជាសើចអត់ដល់វិញអាយ៉ានិយាយចឹងអាចជាប់ហើយអ្ហាមិនទៀមឈរខ្ញុំមើលទៅតាឡាំអំឡើងឡើងទៅនិយាយសួរអំយកដៃស្វាយផ្ទះមួយគួយមុខនេះមកឡើងឡើងឡើងចឹងមិនមិនចឹងដោះឡើងទៅណាអំជួបមុខមួយឯងមកដាក់ពាក្យធ្វើជាកូនប្រសាអ៊ំនេះមួយឯងមានសមត្ថភាពអីខ្លះមួយឯងជួយរៀបរាប់ប្រាប់អ៊ំតិចមើលបើសម្រាប់ខ្ញុំអ៊ំខ្ញុំស្អីក៏ខ្ញុំធ្វើបានដែរស្រែចំការគឺខ្ញុំចេះទាំងអស់ហើយម្យ៉ាងទៀតគឺខ្ញុំទៅតរៀនចប់បណ្ឌិតមកទៀតបណ្ឌិតអ៊ំអានេះខ្សែកោទៀតទៅអឺអញ្ចឹងអត់អីទេមួយចេញទៅសិនបានអាយអាផ្លាប់អញហៅអ្នកមិនតបទៀតអត់ដល់មកតាមមួយទៀតបងមួយទៀតបងមួយទៀតតបវិញអញដល់ចប់អញតងឡងតងឡងចេះអីចេះអីចេះអីមើលទៅតោះធៀបមើលមិនអាចខំបានទេអញនឹងអញទៅសង្ហាបងហើយជួយជួយអត់មកមួយខ្ញុំជិះសុំអឺលើកដៃផ្សាយផ្ទះក្មួយឡើងគួយអត់ទៅពោះបាត់ជើងស្អាតបាទអានេះសង្ហាបងវិញអូយចាំមើលនឹងដងវាមិនខ្មិចវាចាំមើលមើលអេសមកដងផ្ទះអស់មើលមើលក្មួយបាទឥឡូវអ៊ំសួរឯងបន្តិចរាល់ថ្ងៃនេះក្មួយឯងធ្វើការអីអត់មានការងារផងហើយចេះធ្វើស្រែចំការអត់អនចុះកិច្ចការងារផ្ទះអានឹងក៏អត់ដល់អាស្អីក៏អត់ស្អីក៏អត់ហើយក្មួយឯងចេះធ្វើអីគេចេះតែផឹងនឹងអ៊ំហ៎ចេះផឹកបាទអើអញរំអាហ្នឹងអូយជាប់មែនអឺអូអាយយកឯងអាយយកទីមក